เรียบซัวบ้องจ้าเรี บา ยบ ท ซัว ได้บ้องช่วยนายนมครวนบ้องชมไอให้บ้องโมปีแคนาได้ยมชั่วสายงาโมเปียดอมยังใจ ได้บ้องมูลให้ได้บ้านบ้องหมดสนะในวัดประสาทนี้บ้อง rồi nó thằng nào ở tầm ban cái đào bên miền ở sông Kiềm บ้องหมดสนะในนี้บ้านไทยเจียมเยอะเป็นมันไงเอ้ย chết mà khai rồi tao bị ngay tiผมใบมอง บ้องช่วยเรียบรอบบ้องโมประให้ประมาณนี้ให้เรียนการลำบากอย่างไม่คลาดได้เราไปละบ้องช่วยตั้งปีเราตามเพลาช่วยดำเนินโมดหดเราบอด chả làm bác này rồi chả yên hay là muối crab lâu và là hột màu tình tình tung con tụi đây บาท tranh màu từng dục โกนเบาบ้องประมาณขูบได้ đó ประมาณแค่ con nhóm tâm ban pi khai cả lá nữa coi nhóm rốt màu ban là mà khai chiêng บ้องนำโกนมาประมาณเนี้ย nhóm con bay nè ให้บ้องมีอารมณ์ยังไม่แต่ปัจจุบันนี้ ปัจจุบันนี้มีอารมณ์ทับให้คลายrồi nhưng mà tân hiện tao mụ tí đây cái nó chua mụ tiền ได้บ้องก็เจียกองจอบเรียกกองจอบนะ chà chà ba thì rồi coi là vợ tu nó là ban tẹt tông kia thì chậm tẹt tông ở lâu để đang ngạt đó cái ban tẹt tông màu เจ้าบ้องมีนโกนเรียนเด้ mấy nhìn เรียนพวกกอดบ้านโจเรียนเด้ cho riêng cái ở môn này tao nhưng ơi cho riêng nó thằng này ที่ไงนี้บ้องเรียนเปียไปไอ้ไทยนึงจองเพิ่งหาอย่ารอมยังไม่ทันเราไปเลยทางองค์การยังมาจุย nhom สบายจัดเมียนน้อยทางอังกาหยวดเกลังกาแต่ nhom สบายจัดเรื่อยๆrồi nhom ฝากหาได้ไปบ้านเคยซังพี่ nhom สบายจัด ก็เป็นนี้เอาไว้ได้บ้องจองบ้านเชียงเก๋ trong ban son điệp thiệp rồi nó chụp chung cua sao với ខាងអង្គការហើយយកណៅតិចតួចដូចស្ដាងនេះមកជួយជូនអមណៅនេះបើថាយើងប៉ុណ្នេះមែនប៉ុន្តែសប្បុរសធម៌ហ្នឹងក៏គាត់ជួយមកច្រើនមិនជួយតែតំបន់យើងទេអញ្ចឹងគេក៏យកថវិកាផ្ទាល់ខ្លួនរបស់គេហ្នឹងមកជួយយើងដែរអញ្ចឹងចង់សួរអមតិចថាតើដែលអមភៀសមកភៀសសឹកមកពីនោះនេះមានអារម្មណ៍មិនដែរហើយជួបការលំបាកអីខ្លះដែរអាចរៀបរាប់បានសូមប្រាប់ឈ្មោះមុនសិន ខ្ញុំមកពីខាងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបាទតែខ្ញុំនៅអត់បានវាជាដែនព្រោះតែសៀមវាផ្លោងក្របមកចិត្តផ្ទះពេកបាទខ្ញុំពីខ្លួនមកវត្តសត្វមៈនេះបាទថៃផ្លោងក្របមកលាក់ក្រោយផ្ទះខ្ញុំណែបានខ្ញុំនៅអត់បានខ្ញុំពីខ្លួនមកវត្តសត្វមៈនេះតែមកដល់នេះក៏មានអង្គការអាចជួយថវិកាខ្លះដល់ខ្ញុំបាទអញ្ចឹងក៏ខ្ញុំមាន អារម្មណ៍ត្រេកអរសប្បាយរីករាយក្នុងចិត្តរបស់ខ្ញុំទាំងអស់គ្នានេះណាបាទខ្ញុំនៅដែលខេត្តបន្ទាយមានជ័យបាទតែខ្ញុំមកនេះក៏មកដល់ដែរកាលមុនមកទាំងអស់គ្នាប៉ុន្មានដល់នេះទេនៅត្រឹមតែពិនិត្យព្រះចាតទៅពេលគេចរចាជំនួនជា3ថ្ងៃជា72ម៉ោងបានកូនត្រឡប់ទៅផ្ទះវិញសប្តាហ៍នេះតែស្ដាប់សភាពសិនបើសិនជាអាចស្រួលបាទខ្ញុំត្រឡប់ទៅវិញចា បើថាមិនស្រួលទេខ្ញុំអត់បានទៅទេនៅនេះសិនចាបាទហើយបើថានោះមានផែនការយ៉ាងណាទៀតក៏កូនមកជុំនេះវិញដែរចាបាទអញ្ចឹងគិតថាមានកន្លែងនេះបានស្នាក់នៅទីនេះគឺថាបានរៀនសឹកស្រួលណាបាទតែជាងបារម្ភពីផ្ទះមិនដែរផ្ទះអារម្មណ៍ដែរចោលនៅនោះអារម្មណ៍ព្រោះថាមានទ្រព្យសម្បត្តិក្នុងផ្ទះហ្នឹងមកចរត់មកចោលប៉ុន្តែកូនបានអឺតចុះលើទៅមកដែរ ថាទៅផ្លេនក៏ត្រឡប់មកផ្ទះម៉ៃក្មេងអញ្ចឹងក៏ទៅវិញទៅទៀតទៅមើលផ្លេនអញ្ចឹងអារម្មណ៍ពូចិត្តចង់បានអីនៅពេលនេះនៅទៅណែចាចង់បានអីដែរគិតថានឹងសង្ឃឹមថាថ្ងៃមុខមិនដែរខ្ញុំនៅទៅនេះខ្ញុំសង្ឃឹមថាថ្ងៃមុខឲ្យអង្គការអាចថាបើសិនអត់បានទៅផ្ទះគេនៅតែសង្គ្រាមមិនទាន់ចំចេះក៏សូមឲ្យអង្គការជួយថវិកាដូចជាស្បៀងអីអាហារអីចឹងផ្ដល់ឲ្យខ្ញុំហូបឲ្យបានរស់មានជីវិតនឹងគេចាបាទមានប៉ុណ្ណេះមានប៉ុណ្ណេះបាទចង់បានសន្តិភាពចាកុំឲ្យមានកើតសង្គ្រាមអញ្ចឹងអូនសំឈ្មោះម្ដងទៀតកូនឯងឈ្មោះអីដែរឈ្មោះស្រីដែររៀនថ្នាក់ទីម៉ែនកូនទី1